ទូរទស្សន៍សិង្ហជនព័ត៌មានជាបន្តទៅទៀតនេះគឺអគារអនុសាខាកាកបាទក្រហមស្រុកស្រីសន្ធរត្រូវបានសម្ពោធដោយប្រើប្រាស់ជាផ្លូវការដើម្បីបំរើដល់វិស័យមនុស្សធម៌នៅក្រុមការយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្ដេចកតេប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាចំពោះប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈពិសេសប្រជាពលរដ្ឋដែលរងគ្រោះនិងងាយរងគ្រោះអនុសាខាកាកបាទក្រហមស្រុ
នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមអុកញ៉ាលូវហឹងបានមានប្រសាសន៍ថាអគារអនុសាខាកាកបាទក្រហមនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ក្រុមការងារក៏ដូចជាយុវជនសមាជិកកាកបាទក្រហមដើម្បីងាយស្រួលនៅក្នុងការទុកដាក់នៅសម្ភារៈដែលជាអំណោយត្រៀមទុកសម្រាប់ផ្ដល់ជូនដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានដែលជួបការខ្វះខាតដោយប្រការណាមួយដូចជាខ្យល់កន្ត្រាក់គ្រោះទឹកចំនួនចាស់ជរាគ្មានគំព្រាអ្ន
ក្រុមប្រឹក្សាអន្តរជាតិនិងសមាជិកសមាជិកាការក្បត់ក្រហមកម្ពុជាស្រុកស្រីសន្ធោខេត្តកំពង់ចាមផងដែរឯដំអុកញ៉ាលើហឹងក៏បានបញ្ជាក់ដែរថាសពថ្ងៃនេះប្រទេសជាតិមានកភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យយើងត្រូវរួមគ្នាថែរក្សាសុខសន្តិភាពឲ្យបានដាច់ខាតដោយកុំចាញ់អបាយកលជន់អគតិមួយចំនួនដែលព្យាយាមបំផ្លាញសុខសន្តិភាពនិងកភិវឌ្ឍរបស់ប្រទេសជាតិឯដំអុកញ៉ាក៏បានសង្ឃឹមយ៉ាងមុតមាំ ក៏ដូចជាជំរុញដល់សមាជិកសមាជិកានុសាខាកកបាទក្រហមស្រុកស្រីសន្ធោទាំងអស់បន្តចូលរួមលើការងារនេះឲ្យកាន់តែខ្លាំងក្លាទ្វេឡើងថែមទៀតថ្លែងអំណរគុណដល់សម្តេចកតិបណ្ឌិតបណ្ឌិតប៊ុនអនុសែនដែលគាត់ផ្ដល់នៅអំណោយដល់ថ្លៃថ្លានៅអាគារកកបាទអនុសាខាកកបាទស្រុកផ្សេងៗនេះហើយអាគារនេះគឺជាទីតាំងមួយសម្រាប់ស្តុកនៅសម្ភារៈផ្សេងៗនៅពេលដែលជន់រងគ្រោះទាំងឡាយណា ដោយសារការចេញអំពីក្រុមមហន្តរាយណាមួយនោះគឺសម្ដេចកតិបណ្ឌិតបណ្ឌិតហ៊ុនសែនក៏តែងតែយកចិត្តទុកដាក់ឲ្យយកសម្ភារៈដែលមានទីតាំងស្រាប់នេះយកទៅចែកជូនប្រជាពលរដ្ឋដល់គោដៅហើយដោយមិនប្រកាន់នៅការណែនាំរបស់គាត់ទី1មិនប្រកាន់នៅព័ត៌សម្បល់ទី2មិនប្រកាន់នៅនិន្នាការនយោបាយទី3មិនប្រកាន់នៅវណ្ណៈសប្បាយ៉ាងគឺសូមថ្លែងអំណរគុណដល់គាត់ដែលគាត់ដឹកនាំបានល្អផ្នែករដ្ឋធម៌ បាទស្ថាប័នកាកបាទក្រហមគឺសំខាន់មែនទែនសម្រាប់ប្រជាពលរដ្ឋដែលគាត់រងគ្រោះធម្មតាតែរងគ្រោះគឺពិបាកអញ្ចឹងកាលណាពេលដែលយើងពិបាកបំផុតបាទគឺយើងត្រូវការដូចជាគ្រឿងបរិភោគណាអញ្ចឹងបងដឹងស្រាប់ហើយថាពេលដែលមនុស្សដែលពិបាកគឺរបស់ហ្នឹងឯងគឺសំខាន់ បាទមិនមែនឡានមិនមែនម៉ូតូមិនមែនផ្ទះទេគឺគ្រឿងហូបចុកហ្នឹងឯងបាទអញ្ចឹងបានកាកបាទក្រហមបាទគឺសំខាន់មែនទែនសម្រាប់ជួយដល់ប្រជាពលរដ្ឋពេលដែលគ្រោះទុរ្ភិក្សបាទគឺជួយពេលដែលពិបាកហ្នឹងហ្មងបាទមែនទែនទៅបងជាចំពោះខ្ញុំគឺកាកបាទក្រហមគឺមានសារៈសំខាន់ខ្លាំងណាស់ហើយការចូលរួមយើងចូលដោយម្នាក់បន្តិចហេតុអីបើយើងត្រូវចូលរួមមួយកាកបាទក្រហមដោយសារការចូលរួមម្នាក់ម្ដងបន្តិចគឺអាចបានជា ការងារធំមួយហើយទីមួយទៀតពួកខ្ញុំគឺជាអ្នកអូស៊ីការណាយើងជាអ្នកអូស៊ីគឺអត់សូវមានពេលរវល់ទេហើយការចែករំលែកម្នាក់បន្តិចម្នាក់បន្តិចផ្ដុំប្រមូលផ្ដុំបានជាចង្កោមធំមួយអាចយកទៅចែកជូនដល់វិជាពលរដ្ឋដែលរងគ្រោះនៅទីឆ្ងាយទីជិតតាមរយៈកាកបាទក្រហមតែម្ដងនេះគឺជាការបញ្ជាក់របស់ឯកឧត្តមអុកញ៉ាលើហឹងក៏ដូចជាលោកអុកញ៉ាអែលសារុមអគ្គនាយកក្រុមហ៊ុន KAP Group និងលោកអុកញ៉ាបុណរតនាអគ្គនាយកSOTO ដែលជាសប្បុរសជនចូលរួមនៅក្នុងកម្មវិធីនេះសូមបញ្ជាក់ថាកាកបាទក្រហមជាអង្គការមនុស្សធម៌ធំជាងគេនៅកម្ពុជាស្ថាប័នមួយនេះត្រូវបានទទួលស្គាល់ដោយរាជរដ្ឋាភិបាលថាជាជំនួយការអាជ្ញាធរសាធារណៈនៅក្នុងការងារមនុស្សធម៌ដើម្បីសម្រាលទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលងាររងគ្រោះបំផុត